ខ្ជិលស៊ីសំណល់បើយើងខ្ជិលយើងនឹងស៊ីរបស់ដែលគេលេងស៊ីលេងចង់ស៊ីហើយយើងឯងពីព្រោះយើងខ្ជិលមនុស្សគ្រប់រូបកើតមកអត់មានចប់មកជាមួយភាពខ្ជិលឬក៏ភាពឧស្សាហ៍ទេអត់បានយកឧស្សាហ៍មកជាមួយហើយក៏មិនបានយកខ្ជិលមកជាមួយដែរប៉ុន្តែដែលឮគេនិយាយថាមនុស្សយើងក្មេងកើតមកដូចกระดาษសមកផ្ទាំងអញ្ចឹងអត់មានពណ៌ទាំងអស់អញ្ចឹងអាពណ៌ខ្មៅក៏គ្មានខ្មៅបងតំណាងឲ្យខ្ជិលអវិជ្ជមានឧស្សាហ៍ពណ៌បៃតង green ណាតំណាងឲ្យភាពវិជ្ជមានក៏គ្មានដែរស្អីក៏គ្មានដែរប៉ុន្តែហេតុអីបានមនុស្សមួយចំនួនចាប់យកអាខ្មៅមកដាក់លើกระดาษខ្លួនឯងហេតុអីឆ្លើយឲ្យស្ដាប់ខ្លួនឯងទៅអ្វីដែលបងនិយាយមិញខ្ជិលស៊ីសំណល់រឿងពិតប្រកែកអត់បានទេលទ្ធផលនៃភាពខ្ជិលលទ្ធផលនៃជីវិតរបស់មនុស្សដែលខ្ជិលវាលុះត្រាតែមនុស្សនោះគឺជាកូនមោហាសេដ្ឋីមហាសេដ្ឋីមានលុយ$500 លាននៅក្នុងកុងហើយចង់ខ្ជិល500ជាតិទៀតក៏អីដែរអូខេអាហ្នឹងបងអត់និយាយប៉ុន្តែវ័យ30ឆ្នាំចុះក្រោមជាយុវជនហ្នឹងមិនអញ្ចឹងយុវជនគេរាប់ត្រឹម35ហ្នឹងអញ្ចឹងយើងជាយុវជនបើយើងមិនដោយខ្លួនឯងឲ្យតោងជាប់ជាមួយនឹងអាខ្ជិលប៉ុន្តែស្ដាប់សម្ដីបងនេះប៉ុន្តែនៅមានឪពុកម្ដាយជាមួយភាគច្រើនវ័យ30ឆ្នាំលើកលែងតែកូនកំព្រាច្បាស់ជារស់នៅជាមួយឪពុកម្ដាយហើយឪពុកម្ដាយអាយុខ្ទង់ក្រោម60នៅមានកម្លាំងម៉ោងនេះយើងនៅមានឪពុកម្ដាយបន្តិចទៀតដឹងគ្នា35ឡើងអីចឹងទៅដឹងគ្នាលទ្ធផលគឺស៊ីសំណល់ខ្ជិលគឺស៊ីសំណល់ដូចជ្រូកចឹងប៉ុន្តែគិតថាគេយក hamburger ឲ្យជ្រូកស៊ីមែនគេយកមាន់អាំងឲ្យជ្រូកស៊ីមែនអត់ទេគេស៊ីអស់ហើយបានគេយកឲ្យជ្រូកស៊ីអាហ្នឹងលើកឧទាហរណ៍ឲ្យចំចឹងមកហើយកុំថាអីបងឯងប្រើពាក្យស៊ីនឹងដូចអាក្រក់ជីវិតបើបងឯងទ្រាំជាមួយនឹងពាក្យនឹងអត់បានគ្រាន់តែស្ដាប់ប៉ុណ្្នឹងមានអារម្មណ៍ថាអាក្រក់ហើយបងឯងរស់ជីវិតនឹងអត់បានហ្មងរស់អត់បានហ្មងក្នុងពិភពលោកមួយនេះបើបងឯងស្ដាប់តែផ្អែមហើយមិនអាចស្ដាប់ពាក្យមិនផ្អែមក៏ពិតស៊ីនឹងមិនមែនទៅជាអាក្រក់អីពេកប៉ុន្តែដោយសារខួរក្បាលយើងនឹងវាទំយើពេកខួរក្បាលមនុស្សខ្លះណាស្គាល់ពាក្យទំយើវាទំរើសវាទំយើវាធ្លាប់តែបង្រៀនឲ្យទន់ឲ្យខ្សោយឲ្យមិនអាចប្រឈមមិនអាចបងអង់គ្លេសគេថា challenge អត់ទេបងរៀនខ្លួនឯងឲ្យប្រឈមឬជាភាសាអង់គ្លេសដែលខ្លួនឯងតែងតែប្រើនោះគឺបង្រៀនខ្លួនឯងឲ្យ challenge ស្មើនឹងកុំខ្ជិលបើមិនចង់ស៊ីសំណល់